ញាតិញោមខ្លះគាត់មកយូរយូរទៅវាទម្លាប់ដូចថាសบายចិត្តនឹងមកអីនិយាយចឹងមិនមែនចង់គៀងគោញាតិញោមអីមកនេះទេប៉ុន្តែថាដូចសម័យពុទ្ធកាលចឹងពេលអាសៀនឡើងគេទៅស្ដាប់ធម៌យូរយូរវាធ្លាប់ងាកឡើងដូចអបសក់ក៏តទៅស្ដាប់ធម៌ហើយស្ដាប់ធម៌សบายចិត្តអឺញាតិញោមខ្លះនៅពេញអីនៅច្បារអំពៅអីនេះព្រលឹមឡើងយកកាហ្វេមកប្រគេនលោកនំនេះនំនោះចឹងទៅដែលយូរយូរទៅវាធ្លាប់ដូចថាអត់បានមកដូចអត់សូវស្រួលខ្លួនវិញណាបិទទៅជាទម្លាប់ប៉ុនអញ្ចឹងល្អល្អជាងអាទម្លាប់ខុសឧបមាថាងើបឡើងមិនបានជេរកូនមិនបានជេរចៅមិនអស់ចិត្តអាហ្នឹងទម្លាប់ខុសវិញណាឬក៏ថាអ្នកខ្លះញៀនស្រាតើផឹកបានស្រួលខ្លួនមិនចឹងអីយល់មែនគេហៅអីគេហ្នឹងគេដុសមេចឹងអីយល់មែនហ្នឹងហើយអាហ្នឹងបាបចឹងបានយើងរៀនបដោះនិស័យល្អក្នុងធម៌លោកថាមានទានូបនិស័យរៀនធ្វើទានឲ្យវាទៅជាទម្លាប់ធ្វើទានបើយើងនិយាយសាមញ្ញវាបង្ក្រាបចិត្តកំណាញ់បានវាបានបុណ្យទៀតបើយើងទុកក៏បានដែរទ្របលុយកាក់ហ្នឹងប៉ុន្តែយើងចាយអស់ទៅមានន័យថាស្រូវពូជស្រូវចង្រុកឆ្នាំចាស់ហ្នឹងយើងកើបកិនស៊ីហើយយើងអត់បានព្រោះធ្វើពូជសម្រាប់ឆ្នាំក្រោយការធ្វើទានហ្នឹងដូចយើងទុកស្រូវមកល្អីមកបេមកបាវព្រោះសម្រាប់បានផលឆ្នាំក្រោយហើយបើយើងទុកទាំងអស់ហូបក៏បានដែរអត់អីទេប៉ុន្តែថាហូបទៅអស់អត់មានសម្រាប់ផលទៅមុខទៀតទេអញ្ចឹងបានក្នុងធម៌ថាអ្នកណាធ្វើទានអ្នកនឹងដាំពូជរកស៊ីធូហើយអ្នកណាស្វិតកំណាញ់ស្មោអ្នកខ្លះមិនមែនស្មោជាមួយអ្នកដទៃទេតែជាមួយម៉ែឪឯងគូមិនសូវទេណាមែនទេញាតិញោមណាដូចថាហីហីយករួចខ្លួនចឹងណាម៉ែឪនៅជាមួយអាណាចឹងទៅអានឹងទៅឯងងាប់រស់ចឹងហើយចាដល់ពេលម៉ែឪស្លាប់បានយំយែកស្រែកទួញអីចឹងទៅអានឹងខាតបុណ្យណាណាចឹងយើងធ្វើទានឲ្យជាទម្លាប់លោកហៅទានូបនិស័យយើងធ្វើចរិតរឹកពៀល្អអត់ប៉ះពាល់អ្នកណាឲ្យទៅជាទម្លាប់ថាអញរស់នៅអត់ប៉ះពាល់អ្នកណាអញ្ចឹងគេលោកហៅសីលូបនិស័យញាតិញោមច្រឡំពាក្យសិលហ្នឹងវាទៅជារឿងកោសក់ស្លៀកសធ្វើអីមិនកើតណាហ្នឹងហើយប៉ុន្តែដល់ពេលយើងខ្លាចសិលវាទៅជារឿងខាតបុណ្យប៉ុន្តែបើយើងគិតថាអីអញរស់នៅនេះអត់ប៉ះពាល់ណាអត់ធ្វើបាបណាអត់ធ្វើអាក្រក់ដាក់ណាអញ្ចឹងណាតាំងចិត្តអញ្ចឹងវាទៅជាទម្លាប់សិលហើយហ្នឹងព្រោះយើងមានចេតនាអត់ធ្វើអាក្រក់ឲ្យអ្នកដទៃឈឺចាប់ដោយសារយើងហើយភាវនូបនិស័យឲ្យទៅជាទម្លាប់អប់រំចិត្តរក្សាចិត្តឲ្យស្ងប់ទៅអាហ្នឹងវាសំខាន់មួយហ្នឹងគឺយើងអត់កើតទុក្ខណែមើលយើងកើតទុក្ខច្រើនដោយសារយើងបដោយចិត្តខឹងទៅស្អប់ទៅចំណែនទៅភ័យទៅព្រួយទៅនិយាយដើមគេទៅស្អីទៅសិតតាមេរោគសិតសម្រាមចូលក្នុងខួរក្បាលយើងហ្នឹងយល់មកហើយដល់ចឹងកើតទុក្ខក៏ជឿឯងខ្ញុំជឿចឹងហ៎កើតទុក្ខអូយហើយអ្នកមានកើតទុក្ខតាមអ្នកមានអ្នកក្រអ្នកមានកើតទុក្ខតាមអ្នកមានអ្នកក្រកើតទុក្ខតាមអ្នកក្រអ្នកទូចកើតទុក្ខតាមអ្នកទូចអ្នកធំកើតទុក្ខតាមអ្នកធំចឹងហើយអញ្ចឹងតើតែមានបុណ្យមានធម៌នៅក្នុងចិត្តទើបយើងមិនសូវពិបាកក្នុងខ្លួនណាញោមណាធម៌ហ្នឹងជួយអញ្ចឹងអនុមោទនា។